បាទអនុញ្ញាតជម្រាបសួរប្រិយមិត្តអ្នកកំពុងតាមដានបាតុកម្មសង្គមថ្ងៃនេះនាយកដ្ឋាននគរបាលទេសចរបានប្រកាសនៅលើ Facebook ផ្លូវការ page ផ្ទាល់របស់ខ្លួនជូនដំណឹងដល់បុគ្គលដែលមានគណនី Facebook ឈ្មោះថាឆៃផូលីនជាអក្សរអង់គ្លេសនិងឈ្មោះថាឆៃផូលីនជាអក្សរខ្មែរនិងម្ចាស់គណនី ACLEDA ឈ្មោះថាឡុងលឿនព្រមទាំងគណនី ABA ឈ្មោះថាឡងប្រាំងសូមឲ្យបញ្ឈប់ជាបន្ទាន់រាល់សកម្មភាពដែលបានយករូបចាស់ៗរបស់កុមាររងគ្រោះនៅក្នុងគោលបំណងស្វែងរកជំនួយក្លែងក្លាយឆបោកបងប្អូនប្រជាពលរដ្ឋជាច្រើននិងធ្វើឲ្យប៉ះពាល់ដល់កិត្តិយសក្រុមគ្រួសារជនរងគ្រោះហើយក៏សូមឲ្យខ្លួននោះបានចូលមកបំភ្លឺជុំវិញករណីឆបោកទាំងអស់បើមិនព្រមបញ្ឈប់តាមការជូនដំណឹងនេះទេសមត្ថកិច្ចនឹងអនុវត្តតាមវិធានការផ្លូវច្បាប់ក្នុងនោះផងដែរនាយកដ្ឋានក៏បានដាក់លេខទូរស័ព្ទឲ្យសម័យខ្លួនដែលកំពុងតែប្រព្រឹត្តនៅបទល្មើសផ្សេងៗនៅលើបណ្ដាញសង្គមដែលមានលេខទូរស័ព្ទទំនាក់ទំនងដើម្បីឲ្យខ្លួនចូលមកស្រាយបំភ្លឺគឺ010គាត់274 443និងមួយខ្សែទៀត086 82 21និង44បាទពី admin ក៏សូមបញ្ជាក់ផងដែរថាបុគ្គលរូបនេះដែលឈ្មោះថាឆៃផូលីនបានស្វែងរកនៅរូបភាពចាស់ៗដែលជាជនរងគ្រោះនៅលើបណ្ដាញសង្គមយកមកបង្ហោះដើម្បីស្វែងរកជំនួយដោយដាក់ QR code របស់ខ្លួនដើម្បីឲ្យសប្បុរសជនចូលទៅបាញ់លុយទៅតាមទឹកចិត្តសទ្ធាជ្រះថ្លារបស់ខ្លួនដើម្បីជួយដល់ជនរងគ្រោះដោយបានបញ្ជាក់នៅក្នុងរូបកន្លងទៅនេះនៅលើបណ្ដាញសង្គមក៏មានការចែករំលែកក៏ដូចជាផុសជាច្រើនដែរចំពោះករណីបុគ្គលឈ្មោះឆៃផូលីននេះផងដែរហើយអ្វីដែលគួរឲ្យកត់សម្គាល់ម្ចាស់ផេកឆៃផូលីននេះនៅតែមិនព្រមទទួលស្គាល់ហើយនឹងនៅតែប្រព្រឹត្តនៅបទល្មើសនៅតែក៏ក្លឿនបញ្ចេញនៅសកម្មភាពដែលមិនគួរឲ្យគោរពកោតខ្លាចនៅច្បាប់របស់ប្រទេសដែលកំពុងតែរស់នៅបច្ចុប្បន្ននេះហើយជាចុងបញ្ចប់នេះផងដែរពី admin ក៏សូមឲ្យបណ្ដាអ្នកសារព័ត៌មានទាំងអស់ក៏ដូចជាសប្បុរសជនទាំងអស់មេត្តាមុននឹងធ្វើអ្វីមួយសូមជួយគិតពិចារណាឲ្យបានទៅដល់ឲ្យបានគ្រប់ជ្រុងជ្រោយដើម្បីឲ្យបានសម្រេចនៅអ្វីដែលយើងចង់ធ្វើនោះពី admin ក៏សូមបញ្ចប់នៅការជូនដំណឹងត្រឹមនេះសូមអរគុណ។